បំរាមើលភេទចំណាំព្រាងណេតណើយហេតុខ្លួនឲ្យដឹងខ្លួនខ្ជិលហើយព្រើលលោកមើលឡើយសំឡឹងសំឡងឲ្យប្រឹងខំប្រិតណាយសូត្ររៀនណាយបំរាមើលពុតពុតប្រាជ្ញាឲ្យមុតណើយស្មារតីឲ្យមានបើខ្លៅឲ្យប្រាជ្ញបើខ្លាចញើយឲ្យហ៊ានចង់បានរបៀនកុំអៀនណាយកុំខ្មាស់ងៃពុកលោកជាធំជ្រងអូពុនពុនភ្នំអើយឯងមើលអើមិនច្បាំងបំរើលោកណាលោកនឹងអើយជាម្ចាំងលោកស្អប់អ្វីនឹងប្រាំងចោលឡើយអើយឆ្ងាយកុំឈមឈោចិនកុំយកធ្វើមិត្តណើយផ្លោតខ្លួនអូនអន្តរាយបើប្រពន្ធកូនបងប្អូនណាយចៅវាយអាពុកឬម្ដាយអូនកាយយប្រតិបត្តិងាយ